អូចម្រោះមកទៀតហើយបងអូនអើយនិយាយរួមមកអត់មានពេទេមួយថ្ងៃនេះបងអូនអត់មានពេធ្វើមកហូបឲ្យបងអូនមើលសោះចាគឺរវល់មែនតែនចាអាឈឺផងរវល់ការងារផងនិយាយរួមអូយបងអូនឆ្លៀតអត់បានហ្មងមួយថ្ងៃហ្នឹងចឹងហើយមានតែវីដេអូចម្រោះឲ្យបងអូនមើលសិនទៅចាហើយវីដេអូចម្រោះរបស់អ្នកខ្ញុំថ្ងៃនេះបងអូនអើយសត្វតែមុខមកហូបឆ្ងាញ់តែម្ដងចាបងអូននិយាយរួមគ្រាន់តែខ្ញុំបញ្ចូលសម្លេងម្ដងទៀតហ្នឹងក៏ហូរទឹកមាត់ដែរចាឃ្លានម្ដងទៀតហើយចឹងហើយហៀទឹកមាត់អីតាបងអូនសូម្បីតែនាងខ្ញុំក៏ហូរទឹកមាត់ដែរចាបញ្ចូលសម្លេងបតាហ្នឹងហើយមកហូបមួយមុខក្នុងវីដេអូនាងខ្ញុំនេះដែរបងអូនអើយសិតតែត្រូវគ្រឿងខ្លែមហើយនឹងហូបបាយអីក៏ត្រូវដែរចានិយាយរួមត្រូវទាំងពីរយ៉ាងតែម្ដងដូចជាស្ងោរម្រះនេះចាបងអូនអើយម៉ាក់ខ្ញុំគាត់ឲ្យឡើងមួយចានហើយគាត់ភ្លេចដាក់លាក់ខ្ទឹមឲ្យបញ្ញាប់ថាលោកកូនហូបបាយហើយអញ្ចឹងហើយគាត់ដួសមកបញ្ញាប់អញ្ចឹងហើយភ្លេចដាក់លាក់ខ្ទឹមមានអីនាងខ្ញុំនេះសោះលាក់ខ្ទឹមល្មមដាក់ហ្នឹងបងអូនតែឥឡូវបងអូនមកមើលមីលាក់ខ្លួនរបស់នាងខ្ញុំវិញចាបងអូនអើយហើយខ្លាប្រៃខ្ញុំក៏បានទៅស្រុកអញ្ចឹងហើយគាត់ទិញមកផ្សាមួយចាននៅស្រុកកំពង់ចាមបងអូនអញ្ចឹងហើយគាត់ជិះមកតាមផ្លូវឃើញមីលាក់ខ្លួនហ្នឹងគាត់ធ្លាប់ហូបឆ្ងាញ់ហើយអញ្ចឹងហើយគាត់ទិញឲ្យខ្ញុំហ្នឹងសាកមួយចានថារសជាតិមិនដែរអញ្ចឹងបងអូនមានអីបងអូនឆ្ងាញ់ផុសគេហ្មងចាលើកទី1ហើយបានសាកមីលាក់ខ្លួនហ្នឹងបងអូនធ្លាប់តែឃើញគេហូបតាម Facebook អីអញ្ចឹងដល់ពេលឥឡូវបានសាកខ្លួនឯងបងអូនឆ្ងាញ់ដូចចិត្តផុសគេមែនអញ្ចឹងបងអូននិយាយរួមឥឡូវតាស់មកមើលងាវរបស់អ្នកខ្ញុំវិញចាចូលមកហូបច្រើនមុខមកនេះបានមកហូបច្រើនមុខក៏អួតបងអូនហ្មងចានិយាយរួមមិនមែនទេបងអូននិយាយរួមវីដេអូខ្លីៗហ្នឹងយើងថតខ្លីៗហ្នឹងដល់ពេលអញ្ចឹងហើយខ្ជិលផុសខ្លីៗផុសវិញហ្មងទៅព្រោះអីខ្លីអត់មានអ្នកមើលផងអញ្ចឹងហើយផុសវីដេអូវិញមានអ្នកមើលអញ្ចឹងហើយផុសវីដេអូវិញតែបងអូនឲ្យកាត់ចូលគ្នាអញ្ចឹងទៅហើយមានតែងាវស្រស់ងាវឆាអំពើទៅអើយបងអូននិយាយរួមមកដឹងតែគៀមដល់ស្លឹកមាត់ទៀតហើយខ្ញុំនឹងបងអូនឯងគ្រាន់ថារៀងខ្ជិលបកបន្តិចចាដោយសាររៀងជើអីអញ្ចឹងចាចង់ឲ្យមានអ្នកបកឲ្យញ៉ាំអញ្ចឹងតែចែកដល់អីមានអ្នកបកឲ្យញ៉ាំផងបកញ៉ាំខ្លួនឯងទៅហើយងាវឆាអំពើទុំនឹងដែរស្នាដៃណាំដៃខ្ញុំបងអូនអើយនិយាយរួមគាត់សមកកូនចានហ្នឹងគាត់ឲ្យល្មមដោយសារតែសួរកូនណាអត់ហូបដល់ពេលអញ្ចឹងហើយស្រាប់តែអាបងគេដាក់មកយួរពីអ្នកបងអូនថ្លៃគេដល់ពេលអញ្ចឹងហើយអត់មានអីខ្លែងមានតែទៅផ្ទះម៉ាក់នឹងឯងហើយផ្ទះម៉ាក់ហ្នឹងសងងាវសោះអើងាវឆាអំពើទុំនឹងមកកូនចានល្មមបានខ្លែងតែម្ដងចាហើយចូលមុខហូបមួយទៀតចាបងអូនគឺត្រីដែងអាំងជាមួយបុកអំពើខ្ចីចាបងអូននិយាយរួមមកមុខមកហូបមួយនេះគឺនាងខ្ញុំចូលចិត្តខ្លាំងហ្មងបងអូនអើយនិយាយរួមបាយកក់ក៏ត្រូវបាយក្តៅក៏ត្រូវដែរអាត្រីដែងអាំងបុកជាមួយអំពើខ្ចីហ្នឹងណាបងអូនអូយដើម្បីឲ្យសម្រាប់នាងខ្ញុំចាហើយបន្ទាប់ពីត្រីអាំងចូលមុខមកហូបមួយទៀតដែរនាងខ្ញុំក៏ចូលចិត្តដូចគ្នាដែរបងអូនគឺគោតកួននឹងឯងចាបងអូនអើយនិយាយរួមហូបរាល់ថ្ងៃក៏អត់ធុញដែរមុខមកហូបមួយហ្នឹងចាបងអូនហើយស្រួលធ្វើទៀតចាលេតែទឹកជ្រលក់ហើយបន្លែមានតែមួយមុខគេគឺតកួននឹងឯងចាបងអូនតែថាធ្វើដូចគោឡើងភ្នំចឹងបងគាត់ថាគោឡើងភ្នំបន្លែចម្រោះអានេះគោតកួនប្រើតែតកួននឹងសាច់គោហើយនឹងទឹកជ្រលក់ទេនិយាយរួមឆ្ងាញ់តែម្ដងចាមានគ្រឿងញ៉ៃទេស្រួលធ្វើទៀតឥឡូវបន្ទាប់ពីគោតកួនចប់ហើយចាបងអូនចូលមើលវគ្គត្រីញៀតនិងអាឡឹកទឹកត្រីបងអូនអើយនិយាយរួមពីមុនខ្ញុំមកចុះហូបមុខមកហូបមួយនេះទេប៉ុន្តែបានហូបម្ដងបងអូនឯងឆ្ងាញ់ម្យ៉ាងនិយាយរួមប្លែកមាត់បងអូនមកហូបមួយហ្នឹងគាត់ឃើញចាស់គាត់ហូបមើលទៅទំនើងប៉ុន្តែខ្ញុំអត់សូវចូលចិត្តទេតែឥឡូវបងអូនដល់ពេលមានគ្រួសារចាបានហូបម្ដងគឺញ៉ាំតែម្ដងមុខមកហូបមួយនេះគឺត្រីងៀតនិងអាឡឹកចឹងបងអូនឲ្យត្រីងៀតនឹងដែរខ្ញុំទិញបានល្អមែនតើចាត្រីហ្នឹងបានយកទៅអាំងទៀតដល់ឆ្ងាញ់